អ្នកកាសែតជើងចាស់កម្ពុជាម្នាក់គឺលោកថេតសម្បត្តិផលិតករឯកសារភាពយន្តខ្មែរក្រហមសត្រូវប្រជាជនឬ Enemies of the People បានថ្លែងប្រាប់ VOA ថាលោកជាស៊ីមមានការទទួលខុសត្រូវចំពោះការស្លាប់ប្រជាជនកម្ពុជាយ៉ាងច្រើនបើសិនជាប្រៀបធៀបទៅនឹងអាគីសំផនលោកជាស៊ីមទទួលខុសត្រូវធំជាងបាទចំពោះការស្លាប់ប្រជាជនសម័យឆ្នាំ79បាទលោកថេតសម្បត្តិដែលបានស្រាវជ្រាវឯកសារសម្រាប់ផលិតខ្សែភាពយន្តឯកសារទី2របស់លោកបានបញ្ជាក់ថានៅភូមិភាគបូព៌ាដែលគ្រប់គ្រងដោយលោកសောភឹមនិងលោកជាស៊ីមនេះគឺមានប្រជាជនស្លាប់យ៉ាងច្រើនដោយលោកបានបញ្ជាក់បន្តថាលោកមានឯកសារគ្រប់គ្រាន់ថាតើគាត់ប្រព្រឹត្តយ៉ាងណាខ្លះនៅក្នុងតំបន់របស់គាត់ពួកអ្នកដែលប្រព្រឹត្តការកាត់សម្លាប់ផ្ទៃទៀងប្រមាណហ្នឹងគឺថានៅក្នុងជួររដ្ឋាភិបាលរាល់ថ្ងៃរស់ដោយសេរីភាពមានអំណាចហើយចំពោះការស្លាប់មានការសម្លាប់ដូចខ្ញុំបាននិយាយរួចហើយគឺការស្លាប់វាមិនមែនតែខ្លះកពូលទេណាបាទអញ្ចឹងសម័យនោះដូចខ្ញុំនិយាយអញ្ចឹងវាមានភាពស្មុគស្មាញតែខ្ញុំមិនចង់និយាយវានិយាយទៅវានៅខ្ញុំទុកក្នុងឯកសាររបស់ខ្ញុំឲ្យដើម្បីបញ្ចេញបង្ហាញការពិតព្រោះខ្ញុំមិនចង់និយាយឲ្យពិតស្ដាថាតើវាមូលហេតុអីខ្លះដែលបណ្ដាលឲ្យប្រជាជនយើងស្លាប់ប៉ុន្តែគ្រាន់តែខ្ញុំចាត់ទុកថាតឡាការនេះគ្រាន់ជាឧបករណ៍មួយទេធ្វើឲ្យរបបលោកហ៊ុនសែនហើយនឹងលោកសំរិនហើយនឹងអ្នកតន្ត្រីឈិនជាតិហើយនឹងការឈ្លានពានរបស់វៀតណាមឲ្យស្ទប់ច្បាប់តែប៉ុណ្ណោះលោកថេតសម្បត្តិបានបញ្ជាក់ថារដ្ឋាភិបាលលោកហ៊ុនសែនបានចំណេញច្រើនរដ្ឋាភិបាលវៀតណាមក៏បានចំណេញច្រើនទៅលើការបង្កើតសាលាក្តីខ្មែរក្រហមនេះដែរព្រោះមូលហេតុអីពួកគេយកសាលាការនេះឯងកាត់ទុកមួយដំណាក់មកដើម្បីធ្វើឲ្យរបបហើយនឹងការឈ្លានពានរបស់គេនោះគឺស្ទប់ច្បាប់ក្នុងឆ្នាំ79 78 79ហ្នឹងបាទលោកថេតសម្បត្តិបានបញ្ជាក់ទៀតថាតុលាការខ្មែរក្រហមនេះក៏មិនអាចរកយុត្តិធម៌បានដែរពីព្រោះអ្វីដែលតុលាការកំពុងធ្វើនោះវាផ្ទុយពីអ្វីដែលលោកបានរកឃើញលោកថេតសម្បត្តិដែលកំពុងបន្តធ្វើការស្រាវជ្រាវនៅក្នុងសាកលវិទ្យាល័យ Harvard ប្រទេសអាមេរិកបានបន្ថែមសេចក្តីថាការកាត់ទោសខ្មែរក្រហមនេះគឺសំដៅទៅលើក្រុមខ្មែរក្រហមមួយចំហៀងដឹកនាំដោយប៉ុលពតក៏ប៉ុន្តែក្រុមខ្មែរក្រហមម្ខាងទៀតដែលស្ថិតនៅក្នុងជួររដ្ឋាភិបាលសពថ្ងៃដែលលោកសម្បត្តិបានអះអាងថាបានសម្លាប់ពលរដ្ឋសាហាវជាងក្រុមប៉ុលពតទៅទៀតនោះមិនត្រូវគេនាំខ្លួនទៅកាត់ទោសនោះទេអ្នកទាំងអស់ហ្នឹងទទួលខុសត្រូវធំណាស់បាទធំណាស់ព្រោះតែអ្នកទាំងអស់ហ្នឹងគឺថាអញ្ចឹងហើយបានខ្ញុំសោកស្ដាយដែលលោកនួនជាកាត់ដែលលោកជាស៊ីមដែលកាត់ស្លាប់នេះដែលខ្ញុំសោកស្ដាយមែនទែនខ្ញុំសោកស្ដាយចង់ឲ្យកាត់បានមើលឯកសារខ្ញុំដើម្បីបង្ហាញថាអ្វីដែលកាត់បានប្រព្រឹត្តនៅក្នុងសម័យនោះបាទពួកគាត់ជាអ្នកប្រព្រឹត្តបញ្ហានឹងកើតឡើងបាទមេពលពតទេបាទខ្ញុំបញ្ជាក់ច្បាស់មេពលពតនឹងជាទេក៏ប៉ុន្តែលោកបានអះអាងទៀតថាក្រុមដែលលោករកឃើញគឺក្រុមលោកជាស៊ីមដែលបង្កឲ្យប្រជាជនស្លាប់ជាច្រើននោះហើយអ្នកដែលនៅរស់មួយចំនួននឹងអញ្ចឹងដែរដែលក្រុមមួយជាស៊ីមនោះគឺថាក្រុមអ្នកទាំងអស់ហ្នឹងឯងដែលបង្កឲ្យប្រជាជនស្លាប់នៅក្នុងតំបន់របស់ខ្លួនបាទមិនមែនពលពតនោះជាទេបាទសាលាក្តីកាត់ទោសខ្មែរក្រហមចូលរួមដោយអង្គការសហប្រជាជាតិបានចាប់ផ្ដើមធ្វើកិច្ចព្រមព្រៀងជាមួយនឹងអង្គការសហប្រជាជាតិកាលពីឆ្នាំ2006ការខកខានបង្កើតតុលាការនេះជាង3ទសវត្សរ៍មកគឺនៅពេលដែលគណៈបកប្រជាជនកម្ពុជាបានកាន់អំណាចសាលាក្តីនេះរងការរិះគន់ពីការជ្រៀតជ្រែកផ្នែកនយោបាយយ៉ាងខ្លាំងកន្លងមកនៅក្នុងដំណើរការកាត់ទោសពួកអតីតមេដឹកនាំខ្មែរក្រហមដែលពាក់ព័ន្ធទៅនឹងការសម្លាប់ពលរដ្ឋខ្មែរស្លូតត្រង់ជាង 1,700,000 នាក់នៅចន្លោះឆ្នាំ1975ដល់ឆ្នាំ1979សាលាក្តីនេះបានបរាជ័យជាច្រើនលើកនៅក្នុងការកោះហៅមន្ត្រីកម្ពុជារដ្ឋាភិបាលកម្ពុជារួមទាំងលោកជាស៊ីមលោកហ៊ុនសែននិងមេដឹកនាំជាន់ខ្ពស់មួយចំនួនទៀតដើម្បីបំភ្លឺចំពោះមុខចៅក្រមតុលាការនៅក្នុងពេលបន្តនីតិវិធី